ព័ន្ធខ្មែរកម្ពុជាក្រោមសម្ដែងក្តីបារម្ភចំពោះការស្លាប់នៅលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិ CNLP ជាគណៈបក្សជំទាស់ដ៏ធំនៅប្រទេសកម្ពុជាត្រូវតុលាការកំពូលប្រកាសសាលដីការំលាយចោលកាលពីត្រឹមថ្ងៃទី16ខែវិច្ឆិកាសប្តាហ៍កន្លងទៅនេះក្រៅពីរំលាយគណៈបក្សសង្គ្រោះជាតិតុលាការកំពូលក៏បានសម្រេចហាមឃាត់មន្ត្រីគណៈបក្សសង្គ្រោះជាតិចំនួន118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំផងដែរនាងសឿនចន្ទាអាននៅសេចក្តីថ្លែងការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានខ្លឹមសារដើមទាំងស្រុងដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមសេចក្តីថ្លែងការណ៍សហព័ន្ធខ្មែរកម្ពុជាក្រោមសូមសម្ដែងក្តីកង្វល់និងសោកស្ដាយយ៉ាងខ្លាំងចំពោះការរំលាយគណៈបក្សសង្គ្រោះជាតិ CNLP ដែលជាគណៈបក្សប្រឆាំងដ៏ធំជាងគេនៅក្នុងប្រទេសកម្ពុជាដោយរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017ផ្អែកលើការចោទប្រកាន់គ្មានហេតុផលនិងដោយលក្ខណៈនយោបាយថាគណៈបក្សសង្គ្រោះជាតិមានគម្រោងបង្កើតបដិវត្តពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាដែលមានសហរដ្ឋអាមេរិកជាអ្នកគ្រប់គ្រងសប្តាហ៍នេះរាជរដ្ឋាភិបាលកម្ពុជាមានការរឹតបន្តឹងនិងបិទវិទ្យាស្ថានប្រជាធិបតេយ្យ NDI ការបិទប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឯករាជ្យវិទ្យុអេស៊ីសេរី OFA វិទ្យុសំឡេងសហរដ្ឋអាមេរិក VOA វិទ្យុសំឡេងប្រជាធិបតេយ្យ VOD កាសែត Cambodia Daily The Cambodia Dailyការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកប្រឆាំងនិងចាប់ខ្លួនអតីតបុគ្គលិកវិទ្យុអេស៊ីសេរី2រូបគឺលោកយេសជាមេតាលោកអ៊ុនឈិននិងហានមិនអសកម្មជនគណៈបកសង្គ្រោះជាតិចំនួន118នាក់ធ្វើនយោបាយ5ឆ្នាំទង្វើអយុត្តិធម៌ទាំងអស់នេះបានធ្វើឲ្យសិទ្ធិសេរីភាពកាន់តែរួមចង្អៀតនិងលទ្ធិប្រជាធិបតេយ្យដើរថយក្រោយហើយពាណិជ្ជកម្មនិងសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជានឹងអាចជួបគ្រោះហានិភ័យសហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់រាជរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញនិងលុបចោលនៅបទចោទប្រកាន់ថ្មីៗរបស់ខ្លួនដែលប្រឆាំងនឹងគណបក្សសង្គ្រោះជាតិនិងដោះលែងមេដឹកនាំគណបក្សសង្គ្រោះជាតិលោកកឹមសុខាអ្នកនយោបាយអ្នកចលនាសង្គមនិងអ្នកកសែតចេញពីពន្ធនាគារនិងអនុញ្ញាតឲ្យគណបក្សសង្គ្រោះជាតិអង្គការមិនមែនរដ្ឋាភិបាលនិងស្ថាប័នព័ត៌មានឯករាជ្យបន្តនៅសកម្មភាពស្របច្បាប់របស់ខ្លួនដោយគ្មានការបំផិតបំភ័យការគំរាមកំហែងនិងការបង្ខិតបង្ខំស្របនឹងគោលការណ៍សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យអន្តរជាតិដើម្បីនាំមកនូវសុខសន្តិភាពដល់ប្រទេសកម្ពុជាសហរដ្ឋអាមេរិកថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2017សហព័ន្ធខ្មែរកម្ពុជាក្រោមព័ត៌មានបន្ថែមត្រឹងថាច់យ៉ង408-386-93-19ថាច់សមី253-228-53-78ត្រឹងសារុងបូក39-342-550-22-84សហព័ន្ធខ្មែរកម្ពុជាក្រោមនឹងរៀបចំកិច្ចប្រជុំប្រចាំឆ្នាំ2017នៅទីក្រុង Orlando នៃរដ្ឋ Florida សហរដ្ឋអាមេរិកនៅថ្ងៃទី8 9និង10ខែធ្នូខាងមុខសមាជិកគណៈកម្មការនយោបាយប្រធានតំបន់ប្រធានសាខានិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៃជុំវិញពិភពលោកនឹងចូលរួមនៅក្នុងកិច្ចប្រជុំនេះឆ្នាំនេះតំណាងអង្គការប្រជាជាតិគ្មានតំណាង UNPO និងគណៈបកអហិង្សាចម្រុះជាតិសាសន៍និងចម្រុះគណៈបកនៅក្នុងសភាអឺរ៉ុបនឹងអញ្ជើញចូលមកធ្វើជាវាគ្មិនកិត្តិយសនៅក្នុងអង្គប្រជុំផងដែរនៅក្នុងកិច្ចប្រជុំនេះគណៈកម្មការនយោបាយនិងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនឹងពិភាក្សាគ្នាផ្តោតលើរបៀបវិរៈមួយចំនួនដូចជាក្រុមស្ថាប័នធ្វើរបាយការណ៍សកម្មភាពឆ្នាំ2017និងចេញផែនការឆ្នាំ2018អនុម័តលើលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលគណៈកម្មការនយោបាយទើបតែបានធ្វើវិសោធនកម្មលើមេត្រាមួយចំនួនបន្តធ្វើបានសមាជិកដល់សមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមសមាជិកជាវអាវយឺតនិងកែវទឹកដែលមានរូបសញ្ញាមោទនភាពជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមមុនកិច្ចប្រជុំនេះសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើប្រាក់ជាបន្តបន្ទាប់តាមរយៈការិយាល័យនយោបាយកថាព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមដើម្បីឧបត្ថម្ភដល់កិច្ចប្រជុំនេះនាងសឿនចិន្តាអាននៅនាមសប្បុរសជនទាំងនេះដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោម
សេចក្តីថ្លែងអំណរព្រះគុណនិងអរគុណចំពោះសប្បុរសជននៅប្រទេសអូស្ត្រាលីប្រទេសអាល្លឺម៉ង់ប្រទេសអង់គ្លេសនិងសហរដ្ឋអាមេរិកដែលបានឧបត្ថម្ភថវិកាដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនាថ្ងៃទី8ទី9និងទី10ខែធ្នូខាងមុខនេះនៅទីក្រុងអូឡែនដូរដ្ឋហ្វ្លរីដាសហរដ្ឋអាមេរិកតាមរយៈវិទ្យុសំឡេងកម្ពុជាក្រោម VOKK ដែលមានរាយនាមដូចតទៅបុគ្គលិកវិទ្យុសំឡេងកម្ពុជាក្រោម VOKK និងសារព័ត៌មានប្រៃនគរនៅទីក្រុង San Jose រដ្ឋ California ចំនួន$100អ្នកស្រីសំសុខាដែលហៅឈ្មោះតាមបណ្ដាញសង្គម Facebook រំដួលស្វ័យរៀងនៅប្រទេសអាល្លឺម៉ង់ចំនួន$100ព្រះដៃព្រះគុណថៃសុបិនប្រធានការិយាល័យស្ថិតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមគុំនៅវត្តខេមរៈរៀងសៃទីក្រុង San Jose រដ្ឋ California ចំនួន$100លោកថៃតងប្រធានលំបានភៀកខាងលិចសហរដ្ឋអាមេរិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង San Jose រដ្ឋ California ចំនួន$100លោកលឹមស៊ីវេតហេរ៉ាញ៉ាក់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង San Jose នៃរដ្ឋ California ចំនួន$100លោកថាត់ជួនប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង San Jose នៃរដ្ឋ California ចំនួន$100អ្នកស្រីទុំដានីនិងគ្រួសារនៅទីក្រុង London ប្រទេសអង់គ្លេសចំនួន$200សមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅរដ្ឋ Washington State ចំនួន$400ព្រះដៃព្រះគុណកឹមសេរីអមតៈគង់នៅវត្តសាមគ្គីធារ៉ារ៉ាមទីក្រុង Camden រដ្ឋ New Jersey សហរដ្ឋអាមេរិកចំនួន$150លេខាធិការដ្ឋាននៃអង្គការសមាគមខ្មែរក្រោមនៅកម្ពុជាតាមរយៈលោកតាំងសារៈប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំនៅប្រទេសកម្ពុជាចំនួន$100អ្នកស្រីត្រឹងមលិសេដ្ឋាហៅបុផាស៊ូនៅទីក្រុង Fall River រដ្ឋ Massachusetts ចំនួន$100ព្រះដៃព្រះគុណត្រឹងថាយ៉ងអ្នកនាំពាក្យសហព័ន្ធខ្មែរកម្ពុជាក្រោមគង់នៅវត្តខេមរៈរៀងសៃទីក្រុង San Jose រដ្ឋ California សហរដ្ឋអាមេរិកចំនួន$100ព្រះដៃព្រះគុណថៃប្រជាគឿននិពន្ធនយោបាយសារព័ត៌មានប្រៃនគរនិងជាអនុប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមគង់នៅវត្តខេមរៈរៀងសៃទីក្រុង San Jose រដ្ឋ California សហរដ្ឋអាមេរិកចំនួន$100លោកជ័យសំណាងសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Melbourne ប្រទេសអូស្ត្រាលីចំនួន$100ព្រះដៃព្រះគុណសឹងយើងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងជាប្រជាអធិការវត្តខេមរៈរៀងសៃទីក្រុង San Jose រដ្ឋ California សហរដ្ឋអាមេរិកចំនួន$100អាស្រ័យហេតុនេះក្នុងនាមនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមសូមអំពាវនាវដល់សមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសប្បុរសជនជិតឆ្ងាយចូលរួមឧបត្ថម្ភថវិកាដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Orlando រដ្ឋ Florida សហរដ្ឋអាមេរិកដើម្បីជំរុញឲ្យនាវាសហព័ន្ធខ្មែរកម្ពុជាក្រោមឲ្យកាន់តែរឹងមាំនិងជោគជ័យដ៏អស្ចារ្យក្នុងដំណើរឆ្ពោះទៅកាន់មាតុភូមិកម្ពុជាក្រោមដ៏កំសត់នៃយើងដែលប្រជាពលរដ្ឋខ្មែរក្រោមរាប់លាននាក់កំពុងរស់នៅដោយគ្មានសិទ្ធិសេរីភាពក្រោមការគាបសង្កត់ពីរដ្ឋាភិបាលកុម្មុយនីសយួនសប្តាហ៍ថ្ងៃតាំងនាមឲ្យនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងវិទ្យុសំឡេងកម្ពុជាក្រោម VOKK សូមថ្លែងអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះព្រះដៃព្រះគុណនិងសប្បុរសជនចិត្តឆ្ងាយដែលបានបរិច្ចាគថវិកាឧបត្ថម្ភដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Orlando រដ្ឋ Florida គឺជាកម្លាំងសាមគ្គីជាតិដ៏ឧត្តុង្គឧត្តមព័ត៌មានបន្ថែមសូមព្រះដៃព្រះគុណលោកលោកស្រីតេតងព្រះដៃព្រះគុណសឹងយើងរតនាតាមទូរស័ព្ទលេខ408 550 5060ឬតាមការិយាល័យវិសុសំឡេងកម្ពុជាក្រោម VOKK ប្រអប់សម្បត KKF PO Box 51201 San Jose រដ្ឋ California 95151 USA សូមអរព្រះគុណនិងសូមអរគុណលោកហ៊ុនសែនបារម្ភខ្លាចពលរដ្ឋរំលាយបកកណ្ដាលអំណាចវិញដោយអំណាចសញ្ញកឆ្នោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ញើសារទៅកាន់សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជានៅទូទាំងប្រទេសឲ្យបង្កើនសកម្មភាពចុះទៅកាន់មូលដ្ឋានទ្វេដងដើម្បីទាក់ទាញការគាំទ្រពីប្រជាពលរដ្ឋខណៈដែលអវតមានគណៈបកប្រឆាំងពីប្រទេសកម្ពុជាតាមរយៈប្រសាសន៍របស់ប្រមុខបកកណ្ដាលអំណាចដែលគេអះអាងថា
ជាការបែកធ្លាយស្ដីពីយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចក្រោយពីរំលាយគណៈបកសង្គ្រោះជាតិនោះលោកនាយករដ្ឋមន្ត្រីបានចាត់ទុកថាបញ្ហារបស់កម្ពុជាពេលនេះមិនមែនបញ្ចប់ត្រឹមការរំលាយគណៈបកសង្គ្រោះជាតិនោះទេសារបែកធ្លាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជារបស់លោកបង្កើនសកម្មភាពចុះទៅកាន់មូលដ្ឋានមួយទ្វេទី2ដោយមិនត្រូវមានការធ្វេសប្រហែសនោះឡើយអ្វីដែលសំខាន់ទៅទៀតនោះសារជាសម្លេងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគេអះអាងថាបានបែកធ្លាយនេះក៏បានអំពាវនាវឲ្យមានការបង្ការទប់ស្កាត់ការប្រមូលកម្លាំងឡើងវិញនៃអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលជាគ្រោះថ្នាក់របស់គណៈបកកណ្ដាលអំណាចនាពេលអនាគតគួរជម្រាបជូនថានេះគឺជាសារបែកធ្លាយជាលើកដំបូងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ដីពីយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិតាមរយៈសេចក្តីសម្រេចរបស់តុលាការកំពូលកាលពីថ្ងៃទី16ខែវិច្ឆិកាសារនេះត្រូវបានគេចែករំលែកតគ្នានៅតាមទំនាក់ទំនងសង្គម Facebook ហើយត្រូវបានកាសែតក្នុងស្រុកមួយបានចុះផ្សាយកាលពីថ្ងៃទី22ខែវិច្ឆិកាបើតាមសារអំពាវនាវប្រមាណជា15នាទីនេះប្រមុខបកកណ្ដាលអំណាចបានលើកឡើងថាបញ្ហាសំខាន់របស់កម្ពុជានៅពេលនេះមិនមែនកត្តាកំណត់ខាងក្រៅប្រទេសនោះទេតែជាកត្តាកំណត់នៅក្នុងប្រទេសឯណេះទៅវិញទេមានន័យថាសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាទាំងអស់ត្រូវបង្កើនសកម្មភាពចុះមូលដ្ឋានទ្វេដងដើម្បីយកចិត្តប្រជាពលរដ្ឋដោយមិនត្រូវធ្វើឲ្យប្រជាពលរដ្ឋមិនសប្បាយចិត្តនោះទេក្នុងនោះអាញាធរគ្រប់ជាន់ថ្នាក់ត្រូវបំបត្តិចោលនៅចរិតនាមឺននិយមបកពួកនិយមបំបត្តិអំពើពុករលួយគ្រប់គ្រងជជុះឬបាតុភិបផ្សេងៗដែលនាំឲ្យប្រជាពលរដ្ឋមិនសប្បាយចិត្តជាពិសេសគឺការអន្ទងចិត្តឲ្យអតីតសកម្មជនគណៈបកប្រឆាំងឲ្យចោះចូលជាមួយគណៈបកប្រជាជនកម្ពុជានិងងាកមកបំរើផលប្រយោជន៍របស់គណៈបកក្រមណាចវិញបើផ្អែកតាមសារដែលបែកឃើញនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាបញ្ហាប្រឈមរបស់គណៈបកកណ្ដាលអំណាចនៅពេលនេះគឺត្រូវកសាងទំនុកចិត្តពីប្រជាពលរដ្ឋឡើងវិញហើយថាសកម្មភាពនៃការចោះជួបកម្មកករនៅតាមបណ្ដារោងចក្រនារយៈពេលចុងក្រោយនេះគឺជាយុទ្ធសាស្ត្រមួយរបស់លោកដើម្បីច្បាំយកការគ្រប់គ្រងពីកម្មកករនៅកម្ពុជាដែលពីមុនត្រូវបានគេចាត់ទុកថាជាកម្លាំងគ្រប់គ្រងដ៏សំខាន់របស់គណៈបកប្រឆាំងឲ្យមានការប្រែប្រួលឡើងវិញសូមបញ្ជាក់ថាបើគ្មានការប្រែប្រួលទេគណៈបកប្រជាជនកម្ពុជានឹងបើកសន្និបាតគណៈកម្មការធិការកណ្ដាលបើកទូលាយមួយនៅពាក់កណ្ដាលខែមករាឆ្នាំ2018ខាងមុខនេះដើម្បីវិដំឡើងទៅលើសកម្មភាពការងាររបស់គណៈបកប្រជាជនកម្ពុជាមុនពេលបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018នេះបើតាមលោកនាយរដ្ឋមន្ត្រីហ៊ុនសែននេះវិទ្យុសំឡេងកម្ពុជាក្រោមសូមចាក់ផ្សាយឡើងវិញនៅអត្ថបទវិចារណកថាមួយមានចំណងជើងថាសហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងដំណើរឆ្ពោះទៅដែនដីកម្ពុជាក្រោមឆ្លុះបញ្ចាំងពីទស្សនៈរបស់អ្នកនិពន្ធស្ដីពីគោលការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលកំពុងតែធ្វើការតស៊ូនៅក្រៅប្រទេសដើម្បីសិទ្ធិសេរីភាពនិងសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនពលរដ្ឋខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមសពថ្ងៃលោកថៃវឿងនៃវិទ្យុសំឡេងកម្ពុជាក្រោមបានសរសេរនិងអានអត្ថបទនេះដែលមានខ្លឹមសារទាំងស្រុងដូចតទៅដែនដីកម្ពុជាក្រោមមានផ្ទៃក្រឡា 67,700 គីឡូម៉ែត្រការ៉េចែកចែងជា21ខេត្តមានប្រជាពលរដ្ឋប្រហែលជាជាង10លានអ្នកមានវត្តចំនួន500វត្តមានព្រះសង្ឃចំនួន20,000អង្គនៅក្នុងបរិបទនៃសង្គមនិងក្នុងនយោបាយលទ្ធិសេរីនិយមនិងលទ្ធិកុម្មុយនីសនិយមនិងក្នុងរបបនយោបាយគ្រប់សម័យកាលខ្មែរក្រមទទួលរងនៅមនោគមវិជ្ជាជាច្រើនប្រភេទហើយខួរបែកបាក់ជាច្រើនក្រុមជាច្រើនបាក់ខ្លះលងខ្លួនភ្លេចចិត្តកំណត់ខ្លួនឯងធ្វើជាខ្ញុំកញ្ចាស់គេដាច់ថ្លៃបំរើគោលនយោបាយរបស់គេក្បត់ជាតិខ្លួនឯងកាប់សម្លាប់ខ្មែរគ្នាឯងអូនក្បាលឲ្យគេជិះជាន់អល់គេបំផ្លាញទ្រព្យសម្បត្តិខ្មែរកាប់ទឹកដីខ្មែរតាមតែអំពើចិត្តក្រុមបកពុកទាំងនោះចែកជីងដូចជា1ខ្មែរក្រមនិយមយួនកុម្មុយនីសខ្មែរក្រមនិយមយួនសេរីខ្មែរក្រមនិយមអាមេរិកកាំងខ្មែរក្រមក្នុងកងទ័ពម៉ៃហ្វករបស់លោកសឹងអុកថាញ់5ខ្មែរក្រមនិយមសេះអនុនិយម7ខ្មែរក្រមនិយមរបបសាធារណរដ្ឋរបស់លោកលន់ណុល8ខ្មែរក្រមក្នុងសម័យខ្មែរក្រហម9ខ្មែរក្រមនិយមរណសិរ្សរំដោះប្រជាពលរដ្ឋខ្មែររបស់លោកតាសឿនសាន10ខ្មែរក្រមក្នុងសម័យរដ្ឋកម្ពុជាដែលដឹកនាំដោយយួន
ដប់មួយខ្មែរក្រមក្នុងគណៈបកភុនសិនពេចដប់ពីរខ្មែរក្រមនៅក្នុងគណៈបកប្រជាជនកម្ពុជាដប់បីខ្មែរក្រមក្នុងគណៈបកសង្គ្រោះជាតិដប់បួនក្រុមខ្មែរក្រមមិនចូលបកសម្ព័ន្ធរស់នៅដាច់ដោយឡែកតែឯងក្នុងក្រុមនីមួយៗសុទ្ធតែមានម្ចាស់រៀងៗខ្លួន តាមដានគ្នាទៅវិញទៅមកគ្រេកាអំពីសកម្មភាពខ្មែរដូចគ្នាឬក៏ប្រឌិតរឿងរាយការណ៍ទៅថ្នាក់លើរបស់គេដើម្បីទទួលបានយសស័កនិងលៀបសការៈខ្លះស៊ីប្រាក់ខែពី3ក្បាលច្រឡូកច្រឡំលីឡំច្របូកច្របល់ស្មុកស្មាញដូចជាសម្លកំពឹសយសស័កដូរទិញដូរដូចជាទំនិញជាឱកាសធ្វើឲ្យខ្មាំងជ្រៀតចូលផ្ទៃក្នុងបាន ក្នុងសម័យយួនឈ្លានពានវាយប្រហារបណ្ឌិញខ្មែរក្រហមដើម្បីកាន់កាប់កម្ពុជារដ្ឋអំណាចយួនបានទៅកេណ្ឌខ្មែរក្រមឲ្យចូលធ្វើជាទាហានប្រយុទ្ធប្រឆាំងជាមួយនឹងខ្មែរក្រហមចាប់កូនទៅធ្វើទាហានបើកូនរត់ចាប់ឪពុកម្តាយទៅដាក់គុកយកខ្មែរក្រមទៅបម្រើទាហានជួមុខដើម្បីបាញ់សម្លាប់បង្ហូរឈាមខ្មែរដូចគ្នានៅក្នុងទសវត្សរ៍ទី80ខ្មែរកម្ពុជាក្រមមកពីគ្រប់ បកពុកមកពីគ្រប់និន្នាការនយោបាយបានភៀសខ្លួនមកនៅក្រៅប្រទេសបង្កើតសហព័ន្ធខ្មែរកម្ពុជាក្រមបំពេញភារកិច្ចទទួលបានជ័យជំនះជាច្រើនដំណាក់កាលធ្វើឲ្យរដ្ឋាភិបាលបកគុំនីវៀតណាមមានការភ្ញាក់ផ្អើលជាខ្លាំងបានរួបគ្រប់មធ្យោបាយធ្វើឲ្យសហព័ន្ធមានការបែកបាក់ផ្ទៃក្នុងនិងចុះខ្សោយសហព័ន្ធខ្មែរកម្ពុជាក្រមមានប្រព័ន្ធគ្រប់គ្រងរឹងមាំ អនុវត្តតាមច្បាប់តាំងពីលើរហូតដល់ក្រោមមានគណៈកម្មការនាយកតាំងដល់4អង្គនិងរូបបែងចែកជីងជាមួយប្រធានសភាតំណាងពីរប្រធានសភាប្រជាចារ3អធិបតី4ប្រធានប្រតិបត្តិ5អនុប្រធានប្រតិបត្តិ2រូប6អគ្គហិរញ្ញិក7ប្រធាននាយកដ្ឋានតំណាងអន្តរសាសនា8ប្រធាននាយកដ្ឋានផែនការ9ប្រធាននាយកដ្ឋានព័ត៌មាន10ប្រធាននាយកដ្ឋានកិច្ចការបរទេស1សហប្រតិបត្តិការអន្តរជាតិ11ប្រធាននាយកដ្ឋានកិច្ចការរដ្ឋបាល12ប្រធានក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រោម13ប្រធានក្រុមស្ត្រីសហព័ន្ធខ្មែរកម្ពុជាក្រោមមានច្បាប់លក្ខន្តិកៈច្បាស់លាស់ បើសិនជាបុគ្គលណាម្នាក់បានរំលោភលើបទប្រជាផ្ទៃក្នុងនៃលក្ខន្តិកៈដល់ខុសបន្ទាត់នយោបាយរបស់សហព័ន្ធខ្មែរកម្ពុជាក្រមក្បត់ជាតិក្បត់ឧត្តមគតិរបស់ខ្លួនឯងយកសហព័ន្ធធ្វើជាខែលស្វែងរកផលប្រយោជន៍ផ្ទាល់ខ្លួនដែលញុះញង់បំបែកបំបាក់ខ្មែរក្រមគ្រប់ទីកន្លែងមិនបំពេញការងារធ្វើឲ្យសហព័ន្ធមិនដំណើរការអស់ជិតមួយឆ្នាំ អធិបតីមានតួនាទីដោះស្រាយបញ្ហានិងសម្របសម្រួលដោយមើលឃើញស្ថានភាពផ្ទៃក្នុងមានការដណ្ដាបធ្លាក់ចុះបែបនេះលោកអធិបតីបានព្យាយាមសាកល្បងសម្របសម្រួលជាច្រើនលើកប៉ុន្តែមិនបានសម្រេចទើបប្រើប្រាស់ច្បាប់លក្ខន្តិកៈដកបុគ្គលនោះចេញពីតំណែងគណៈកម្មការនយោបាយបានសម្រេចជាឯកច្ឆន្ទបោះឆ្នោតជ្រើសរើសប្រធានប្រតិបត្តិថ្មី បើតាមច្បាប់ប្រធានមិនដំណើរការឬត្រូវដកខូតចេញពីតួនាទីអនុប្រធានត្រូវឡើងជំនួសដោយស្វ័យប្រវត្តិលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិថ្មីបានអំពាវនាវជាច្រើនលើកច្រើនសារសូមកុំអោយលាបពណ៌គ្នាឯងហើយចោតប្រកាន់គ្នាឯងថាធ្វើការបម្រើយួនកុំហោះខុសឆ្គងបន្តិចបន្តួចត្រូវតែចេះអត់អន់អោយគ្នាទៅវិញទៅមកចូលរួបរួមកសាងជាតិយើង បង្កើតការយល់ច្រឡំដល់សមាជិកសមាជិកាគ្រប់សាខាជុំវិញពិភពលោកឲ្យចប់គ្រប់ត្រួតសហព័ន្ធជាខ្វាំងស៊ីរូងផ្ទៃក្នុងប្រធានតំបន់ប្រធានសាខានិងសមាជិកសមាជិកាគ្រប់លំដាប់ថ្នាក់ក្នុងស្ថានភាពដ៏ភ័យស្រួយបែបនេះត្រូវមានវិចារណញ្ញាណគិតគូរពិចារណាធ្វើសុភវិនិច្ឆ័យឲ្យបានច្បាស់លាស់មានគោលជំហររឹងប៉ឹង កុំប្តេជ្ញាផ្តួលទៅតាមការបំបែកបំបាក់របស់បុគ្គលមួយចំនួនព្រោះវាប្រៀបបានដូចជានគរកាយរបស់យើងអញ្ចឹងមានភ្នែកច្រមុះមុខមាត់ដៃជើងជាដើមតួនគរកាយកំពុងតែដំណើរការទៅមុខយ៉ាងរលូន
ក្នុងផ្នែកណាមួយកាលណាបើយើងរបស់យើងកើតជំងឺមហារីកទៅហើយត្រូវធ្វើការសម្រេចចិត្តវះកាត់ចោលបើពុំដូច្នោះទេវាបណ្ដាលធ្វើឲ្យស្លាប់បាត់បង់ជីវិតទាំងមូលយ៉ាងណាមិញក្នុងសង្គមលទ្ធិប្រជាធិបតេយ្យក៏ដូច្នោះដែរក្នុងពេលមានរឿងប៉ះពាល់ដល់ប្រទេសក្នុងយ៉ាងធ្ងន់ធ្ងរថ្នាក់ដឹកនាំត្រូវមានការសម្រេចចិត្តខ្ពស់ប្រកបដោយស្មារតីជាតិនិយមពិតប្រាកដ ផ្លាស់ប្ដូរជួសជុលកែលម្អអព្យាក្រឹតបោះវាជៀសឆ្ងាយកុំប្រកាន់ពុកបកនិយមនិងគ្រួសារនិយមដូចជាមួយអត្តាធិបតេយ្យប្រកាន់យកខ្លួនឯងជាធំសម្រាប់ការងារដោយអត្តនោម័តពីរលោកាធិបតេយ្យប្រកាន់យកទំនប់ចាស់ជាធំមកអនុវត្តក្នុងសម័យទំនើបធ្វើឲ្យយុវជនជំនាន់ក្រោយពិបាកក្រុមប្រស័យធ្វើការជាមួយបី កងខាងវិហានតិមានការប្រកាន់សង្ស័យហួសហេតុគ្មាននរណាអាចធ្វើការជាមួយបាន 4 អស្មិមានៈទទឹងរឹងរូសមិនស្ដាប់នរណាទាំងអស់គិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួន 5 ទតិយល់ខុសដឹកនាំសង្គមទៅរកភាពមហន្តរាយយ៉ាងធ្ងន់ធ្ងរ ក្នុងដំណើរឆ្ពោះទៅដែនដីកម្ពុជាក្រោមនៅក្នុងខែវិច្ឆិកានេះ ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានបំពេញទស្សនកិច្ចនៅតំបន់អាស៊ីអាគ្នេយ៍រួមមានប្រទេសចិននិងប្រទេសវៀតណាមនឹងចូលរួមប្រជុំវេទិកាកិច្ចសហប្រតិបត្តិការអាស៊ីប៉ាស៊ីហ្វិកដែលហៅកាត់ថាអេប៉ិកនៅកម្ពុជាក្រោមសប្តាហ៍ថ្មីនៅក្នុងប្រទេសវៀតណាមភាគខាងត្បូងនៅក្នុងដំណើរបំពេញទស្សនកិច្ចនៅតំបន់អាស៊ីភាគអាគ្នេយ៍របស់ លោកប្រធានាធិបតីសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ដល់ជាអនុសាសន៍ជាច្រើនចំណុចដល់រដ្ឋាភិបាលរបស់លោកដូណាល់ត្រាំដោយជាលោកប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិបានផ្ដល់ប័ណ្ណសម្ភារដល់អាស៊ីសេរីនិង VOA រួចក្រោយហើយអំពីបញ្ហានេះនិងសូមអំពាវនាវឲ្យរដ្ឋាភិបាលលោកដូណាល់ត្រាំលើកយកការរំលោភសិទ្ធិមនុស្សជាអាទិភាពទៅពិភាក្សាជាមួយរដ្ឋាភិបាលវៀតណាម ដើម្បីជួយដល់ខ្មែរក្រោមនៅកម្ពុជាក្រោមក្នុងដំណើរឆ្ពោះទៅដែនដីកម្ពុជាក្រោមសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជួបប្រទះនៅឧបសគ្គជាច្រើនទៀតមានការលូកដៃកកកកាយបបិចបំបាក់ផ្ទៃក្នុងបញ្ចប់ដំណើរការសហព័ន្ធកុំឲ្យទៅមុខរួចទៀតថ្នាក់ដឹកនាំតាំងពីលើរហូតដល់ក្រោមត្រូវមានការប្រុងប្រយ័ត្នគ្រប់សកម្មភាពក្នុងការបម្រើជាតិវិទ្យាភូមិ ទាំងមតិជាតិនិងអន្តរជាតិកំពុងតែចាប់អារម្មណ៍នឹងយកចិត្តទុកដាក់ប្រតិកម្មគ្រប់ពេលវេលាក្នុងពេលមានហេតុការណ៍អ្វីកើតឡើងដូច្នេះសហព័ន្ធត្រូវមានការរៀបចំខ្លួនដូចជា 1. បោសសម្អាតផ្ទៃក្នុងឲ្យបានជ្រះស្រឡះ 2. រៀបចំបណ្ដុះបណ្ដាលធនធានមនុស្សឲ្យបានច្រើន 3. រៀបចំរចនាសម្ព័ន្ធឲ្យបានរឹងមាំនិងមានប្រសិទ្ធភាព 4. បើកសិក្ខាសាលាបញ្ចូលគំនិតជាតិនិយមនិងប្រវត្តិសាស្ត្រដល់សមាជិកសមាជិកាគ្រប់ជាន់ថ្នាក់ 5. រៀបចំកម្មវិធីយុវជនស្នងតំណែងនិងបន្តវេនពីបុព្វបុរស 6. ផែនការនិងគោលដៅឲ្យបានច្បាស់លាស់ជាទីបំផុត ដំណើរឆ្ពោះទៅដែនដីកម្ពុជាក្រោមឆាប់បានដល់គោលដៅគឺអាស្រ័យលើយើងទាំងអស់គ្នាចេះសាមគ្គី ចិត្តមួយថ្លើមមួយនឹងរួមគំនិតគ្នាខ្មែរចាស់លោកអ្នកស្ដាប់ជាទីប្រិយកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា